បងប្អូនឯងដើរពីងូតទឹកមកយើងចាប់ធំនឹងគួយញីយូម្នាក់ឯងឥឡូវចុះក្រោមបានហើយស្រួលហើយចុះដើរចុះទៅងូតទឹកអីឡើងមកមិនធ្វើដល់ហើយគេអត់ធ្វើទៅវិញនេះមិនធ្វើអីទៅក្រោមទៅហើយមានអើមកជុំបងចាំថាអញនឹងហើយខលនឹងទីនឹងអើពីមុនពីឈឺអូអញឈឺណាស់ណាបាទងុំទុកចាប់អូខ្ញុំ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 ទៅមកអីចឹងបាទបាទអញថានេះអានឹងបាត់ហើយវិញបាត់របស់គេឡអញខ្ញុំញ៉ាំអីអីបកគេអញទៅអញជាលេខជឿលេខតែនឹងនេះហ្នឹងសំឡេងស្មៀងអញលើកជឿលេខតែនេះគៀនប្រារកប្រហែល3ដងឡើងគាត់ពីណាបាទអាប់គ្នាយកតែដងជាតិតិចតិចតិចយកទៅចូលយកបាទអូយយកយ៉ាងនេះទៅយកណាអាចៀតតកន្តថាទៅកាន់ទៀតទៅពេលជាឲ្យចូលនេះតែ3ខែទៅ6ខែបានឈប់ឈប់វាទៅបានណាយើងបាទអូនេះក៏ខែមកគេដួលទេងើបក្រោករួចចឹងអឺមកខែ4មកត្រូវតែក្រោកអង្គុយហ្មងខ្ញុំលៀបឲ្យគេហ្នឹងគេទិញតែ2ប្រអប់